นะหนูนาถ้าให้เนียงเคยมาเนียงในคมเองรูปนั้นก็สรอกหล่อไอ้จำในบองนั้นก็ในกำลอกรูปก็สรอกหล่อได้เนียงเจ้าเมาเจ้าเมาយើងនឹងកំសាន្តសប្បាយរីករាយដោយដូរតន្ត្រីប្រកបដោយអង្គ5នឹងគឺគេខ្លែងខ្លួននិមិត្តជាមនុស្សកំឡោះរូបស្អាតបាតទៅរួងលោមព្រះនាងខេមាដើម្បីរំសប្បាយទៅដោយភ្លេងដូរតន្ត្រីនៅពេលនោះព្រះនាងខេមាធេរីនឹងក៏បានជ្រាបថាជាមាមានចិត្តបាបក៏បានពោលឡើងថាអាត្មាធុញទ្រាន់លឿនណាស់ចំពោះកាយស្អុយនេះខ្លាំងណាស់វាជារបស់មានជំងឺរសាប់រសល់ក្តៅប្រហាយជានិច្ចនិងវាជារបស់បែកលេជាពិតប្រកបកាមតណ្ហាយើងបានដកចោលហើយហ្នឹងពលទៅរោមាហ្នឹងថាអញ្ចឹងទាំងត្រន់ណាលឿនណាស់ចំពោះកាយស្អុយនេះវារស័ព្ទរស្ល់វាក្តៅក្រហាយទៅដល់ជំងឺរោគាជានិច្ចការរោគស្រេករោគឃ្លានរោគក្តៅខ្លាំងរោគស្អប់គ្រប់ញាប់ញួរចំពោះរូបរាងកាយហ្នឹងតែមានការកហកហើយរស័ព្ទរស្ល់ញាប់ញួរអាហ្នឹងវាជាទោសរបស់រូបណាចឹងណាជាទោសរបស់រូបយើងរៀនអំពីរូបដែលកំពុងតែសិក្សាអំពីលោកគ្រូបងហ្នឹងក៏បីធ្វើទុកក្នុងចិត្តនៅរូបហ្នឹងឲ្យបានជាកាយានុបស្សនាចិត្តធម៌ឲ្យបានទៅជារូបកម្មដ្ឋានឲ្យឃើញថាវាជាការប្រព្រឹត្តទៅនៃរូបមិនស្អាតហ្នឹងក៏មិនមែនយើងមិនស្អាតទេគឺរូបមិនស្អាតស្អុយហ្នឹងមិនមែនយើងស្អុយទេគឺរូបស្អុយបែកធ្លាយហ្នឹងមិនមែនយើងបែកធ្លាយទេគឺរូបបែកធ្លាយរោគហ្នឹងមិនមែនយើងអ្នកមានរោគទេគឺរោគរបស់រូបរូបហ្នឹងដែលមានរោគនឹងដែលវាមានកម្លាំងវាអស់កម្លាំងអីហ្នឹងវាមិនមែនយើងទេវាជារឿងរបស់រូបអញ្ចឹងតែការដែលកំណត់បាននៅរូបខណ្ឌហ្នឹងរឿយរឿយក៏រូបបរមត្តហ្នឹងក៏ប្រកាសឡើងដល់សតិកំចាត់បងនៅសេចក្តីប្រកាន់ថាជាសត្វជាបុគ្គលជាមនុស្សប្រុសមនុស្សស្រីនឹងក៏អាចដើម្បីនឹងគ្រាចេញអំពីសេចក្តីប្រកាន់រូបកាយនេះថាជាតួខ្លួនថាជាខ្លួនយើងឬជាខ្លួនអ្នកដទៃអ្វីហើយដល់ជាធាតដូចជាអង្កត់អស់ជាធាតមិនដឹងដូចជាសាក់សក់នឹងហើយព្រះនាងខេមានោះក៏បានពោលបន្តទៅទៀតបានពោលថាកាមទាំងឡាយហ្នឹងឧបមាប្រៀបដូចជាលំពេងឬក៏ដែកស្រួចនឹងចិត្តទីចាក់ដោតនៅខណ្ឌទាំងឡាយអ្នកពោលចំពោះសេចក្តីត្រេកអរនៅក្នុងកាមឯណាយើងមិនមានសេចក្តីត្រេកអរចំពោះកាមនោះឡើយនឹងបានពោលអញ្ចឹងហ្នឹងពោលអំពីទោសរបស់កាមរួចទៅក៏បានពោលទៀតថាសេចក្តីត្រេកអរនៅក្នុងអារម្មណ៍ឯណាយើងបាន
សេចក្តីត្រេកអរនៅក្នុងអារម្មណ៍ឯណាយើងបានកំចាត់បង់នៅសេចក្តីត្រេកអរនោះហើយគំនួងងងឹតគឺអវិជ្ជាយើងបានទំលាយហើយមនាលមេមានចិត្តបាបអ្នកចូលដឹងយ៉ាងនេះចុះទាំងអ្នកឯងនោះក៏យើងបានកំចាត់បង់ហើយនឹងបានពោលសំដែងអំពីទុក្ខរបស់កាមរួចទៅក៏បានពោលពីការស្គាល់អ្នកឯងនឹងជាមេមិនជាមនុស្សមនាស្អាតបាតប្រុសសម្លោះអីទេរួចទៅក៏បានសំដែងពីការដែលមិនជ្រះថ្លានៃបុគ្គលដែលមានមិច្ឆាទិដ្ឋិនឹងបានពោលថាពពួកបុគ្គលល្ងងខ្លៅមានការសំពះនៅនខត្តរិទ្ធដូចជាភ្លើងក្នុងព្រៃដោយចំកល់ថានាំឲ្យមានសេចក្តីបរិសុទ្ធនេះគឺជាការសំដែងដល់ទោសនៃការយល់ខុសយល់អំពីបដិបត្តិដែលប្រព្រឹត្តទៅដើម្បីសេចក្តីបរិសុទ្ធហ្នឹងវាខុសរួមនៅក្នុងការយល់ខុសទាំងអស់ដែលតាក់ទងនឹងការប្រព្រឹត្តបដិបត្តិនោះដោយអ្នកប្រព្រឹត្តបដិបត្តិនឹងឯងយល់ថានាំឲ្យមានសេចក្តីបរិសុទ្ធទាំងដែលមិនមែនជាហេតុមិនមែនជាផ្លូវមិនមែនជាបដិបត្តិដែលនាំទៅរកការបរិសុទ្ធនៃសត្វទាំងឡាយនោះណាអញ្ចឹងព្រះនាងបានពោលអញ្ចឹងណាបុគ្គលពេលល្ងងខ្លៅតែងសំពះអ្នកខត្តរិទ្ធតែងបូជាភ្លើងក្នុងព្រៃទៅតាមលទ្ធិរបស់ខ្លួននឹងដោយសម្គាល់ថាជាការបរិសុទ្ធដូចទៅជាចំក្រោយព្រះនាងបានពោលសម្ដែងអំពីការដែលខ្លួននឹងឯងបានដល់នៅការអស់ទៅនៃទុកនោះព្រោះប្រព្រឹត្តបដិបត្តិទៅតាមពាក្យទូមានព្រានប្រដៅរបស់ព្រះបរមសាស្តាបានពោលជាចុងក្រោយថាចំណែកយើងបានអ្នកមស្សការព្រះសម្មាសម្ពុទ្ធជាឧត្តមបុរសយើងបានប្រព្រឹត្តបដិបត្តិតាមការទូមានរបស់ព្រះអង្គយើងក៏បានរួចផុតចាកទុកទាំងពួងនេះគឺបានសម្ដែងនៅក្នុងព្រះធរិយាថាចឹងក្នុងចំណុចសតិភិ5ហ្នឹងក៏ខ្ញុំបានស្រង់យកមកដាក់បញ្ចូលដែរគឺជាការសម្ដែងឲ្យឃើញជីវិតនៅក្នុងព្រះធម៌ព្រះវិន័យដែលជាប្រយោជន៍ខ្លឹមសារហ្នឹងគឺនៅលើការរួចផុតចាកទុកឯណោះវាមិនមែនជារឿងអីដើម្បីមកជាប់ជំពាក់តេតិននឹងរឿងដែលមិនជាសារៈខ្លឹមសារព្រះបិទោជាថាបុគ្គលដែលត្រូវការខ្លឹមឈើដើរទៅជួបដើមឈើខ្លឹមកាប់គល់ប្រលំដួលហើយទៅបេះត្រួយកេះកំរយកទៅផ្ទះសម្គាល់ថាជាខ្លឹមឈើនោះឯណាយ៉ាងណាការប្រព្រឹត្តព្រះមច្ឆរិយៈធម៌នឹងកំភ្លេចទិសដៅដែលទៅរកខ្លឹមសារគឺការរួចផុតចាកទុកដោយជាព្រះនាងខេមាថេរីឬក៏ព្រះថេរីរតីរតីឬក៏ជាព្រះថេរៈរតីរតីដែលបានពោលជាអវាទណាទៅតាមប្រតិបត្តិថារបស់លោកមួយអង្គមួយអង្គនោះយ៉ាងណាគឺសត្វតិចការបញ្ជាក់អំពីប្រយោជន៍ខ្លឹមសារនៃការប្រព្រឹត្តព្រះមច្ឆរិយៈធម៌កណានៅក្នុងប្រតិបត្តិថារបស់ព្រះនាងខេមានេះបានពោលបញ្ជាក់អំពីទោសរបស់កាមទាំងឡាយដែលថាព្រះពុទ្ធបាទដែលដូចជាលំពេងឬក៏ដែកស្រួចជាទីចាក់ដោតជាគ្រឿងចាក់ដោតនៅខណ្ឌទាំងឡាយខណ្ឌទាំងឡាយហ្នឹងជាទីទទួលរាប់រងនៅការចាក់ដោតអំពីកាមដែលព្រះដែលដូចជាលំពេងឬដែកស្រួចនោះគុណចាស់ញាតិញោមហើយគ្រាន់តែ
ឧបាទានខណ្ឌដែលកើតឡើងហ្នឹងមិននិយាយពីមានកិលេសទេដូចជាឧបាទានខណ្ឌដែលអស់កិលេសឧបាទានខណ្ឌហ្នឹងក៏វាជាទុកណាស់ទៅហើយនឹងឧបាទានខណ្ឌហ្នឹងវាទុកណាស់ទៅហើយដោយការកើតឡើងនៃទុកចុះតម្រង់ដល់ទៅវិមានកិលេសហើយក្នុងបណ្ដាកិលេសទាំងឡាយហ្នឹងលោភៈកិលេសដែលប្រតិជាកិលេសកាមហ្នឹងវាជាគ្រឿងចាក់ដោតនៅខណ្ឌហ្នឹងនាំឲ្យមានសេចក្តីទុក្ខលំបាកយ៉ាងណាអាហ្នឹងគឺយើងសិក្សានៅក្នុងព្រះពុទ្ធសាសនានេះក៏បានជ្រាបបណ្ដាហើយមួយអលើដោយការប្រព្រឹត្តបរិបត្តិសេចក្តីស្ងប់ស្ងាត់នឹងព្រោះថាតលតែឃើញនៅសេចក្តីស្ងប់ស្ងាត់អំពីបាបអកុសលធម៌ទៅទៅធ្វើឲ្យរឹងរឹតតែឃើញបានច្បាស់ចំពោះបាបអកុសលធម៌ឃើញទោសនៃការមិនស្ងប់នោះយ៉ាងណាអាហ្នឹងបើតលតែអ្នកប្រព្រឹត្តបរិបត្តិឃើញប្រយោជន៍នៃសេចក្តីស្ងប់តាមផ្លូវចិត្តចំពោះសេចក្តីនេះកណ្ណាគុណម្ចាស់ក៏ធ្លាប់បានស្ដាប់ហើយដែលព្រះអង្គទ្រង់សម្ដែងចំពោះសេចក្តីទុក្ខរបស់ឧបាទានខណ្ឌនោះហើយដែលគួរឲ្យស្លាប់សង្វេគណាស់ទៅទៀតនោះគឺសេចក្តីប្រកម្មណាគឺការដែលហួងហែងចំពោះឧបាទានខណ្ឌនោះគឺវាជាទុក្ខដែលខ្លួនឯងផងនៅសេចក្តីប្រកម្មហួងហែងហ្នឹងវាជាហេតុជាឫសគល់នៃសេចក្តីទុក្ខដល់មិនអាចពរនីរៀបរាប់ថាទុកច្រើនតបណ្ណានោះគឺវាច្រើនក្រៃលែងណាស់សំបីមួយថ្ងៃគេប្រហាដោយលំពេង300លំពេងព្រឹក100លំពេងថ្ងៃត្រង់100លំពេងល្ងាច100លំពេងយ៉ាងនេះអស់មួយឆ្នាំរួចទៅបន្តមួយឆ្នាំទៀត10ឆ្នាំរួចទៅ10ឆ្នាំទៀតគឺមួយថ្ងៃដឹងតែ300លំពេងអញ្ចឹងរហូតអស់100ឆ្នាំប្រងទ្រង់សម្ដែងថាបើសិនជាបានទទួលនៅទរណកម្មដោយវិធីចាក់ដោយលំពេងយ៉ាងនេះរួចទៅបានប្រះដឹងនៅសច្ចធម៌ហ្នឹងគឺឲ្យយើងនឹងព្រមទទួលទៅរបៀបហ្នឹងហ្នឹងហើយយើងព្រមទទួលទៅវាប្ររងនៅសេចក្តីទុកអស់100ឆ្នាំរួចទៅបានត្រាស់ដឹងសច្ចធម៌សេចក្តីនេះមកពីអីមកអំពីរឿងសេចក្តីទុក្ខព្រោះការដែលមិនបានត្រាស់ដឹងសច្ចធម៌នោះណាវាក្រៃលែងជាងការត្រូវដោយលំពេងមួយថ្ងៃ300លំពេងអស់100ឆ្នាំនឹងទៅទៀតហើយដែលមិនត្រាស់ដឹងនៅសច្ចធម៌នោះវានៅត្រង់កន្លែងណាវានៅត្រង់ការប្រកាន់ឧបាទានខណ្ឌ5ថាជាយើងហ្នឹងហើយថាជាខ្លួនយើងចាប់ថ្ងៃហ្នឹងយើងមករៀនធម៌យើងសម្ដែងធម៌យើងស្ដាប់ធម៌យើងធ្វើបុណ្យកុសលយ៉ាងនេះយ៉ាងនោះឬក៏យើងស្រឡាញ់យើងស្អប់អីហ្នឹងទៅនៅតែក្នុងខ្លួនយើងជាម៉ែជាឪជាបងជាប្អូនក្នុងរូបកាយដែលអត់មានយើងក៏ឃើញថាជាខ្លួនយើងក្នុងវេទនាសញ្ញាសង្ខារវិញ្ញាណដែលជានាមខណ្ឌកើតឡើងព្រោះអារម្មណ៍បច្ច័យប្រតិក្នុងការដឹងនៅអារម្មណ៍មួយផ្លេតមួយផ្លេតហ្នឹងក៏ទៅជាឃើញថាខ្លួនយើងនឹងព្រោះហេតុតែមិនប្រះដឹងនៅសច្ចធម៌ហ្នឹងអញ្ចឹងការឲ្យកសោបកម្មឧបាទានខណ្ឌ5ថាជាខ្លួនយើងនេះ
ហើយនឹងការដែលត្រូវដោយលំពេងមួយថ្ងៃ300លំពេងរហូតអស់100ឆ្នាំយើងគួរខ្លាចណាជាងណាទេណាយើងគួរខ្លាចចក្តីប្រកាន់ឧបាទានខណ្ឌ5នេះជាងក៏ប៉ុន្តែការខ្លាចនេះគឺមានសម្រាប់ទេវកុលអ្នកអប់រំបញ្ញាទេការខ្លាចនេះមានសម្រាប់តែព្រះអរិយបុគ្គលទេនឹងបុថុជនក្នុងខ្លៅដែលមិនបានអប់រំបញ្ញានោះមិនខ្លាចការប្រកាន់នៅបញ្ចខន្ធឡើយមែនទេចា៎តែខ្លាចការត្រូវដោយគ្រឿងសត្រាវុធណាខ្លាចខ្លាចគ្រាន់តែថាមជុលចាក់ឆ្នាំនោះក៏ខ្លាចមិនហ៊ាននឹងចាក់ផងមជុលតូចតែមួយហើយគេបានធ្វើយ៉ាងល្អមជុលនឹងចាស់តម្រំដល់ទៅកំបិតដៃលំពេកនោះតើគេខ្លាចប៉ុណ្ណាហើយចាក់ដោយលំពេងមួយថ្ងៃ300លំពេកហ្នឹងតើយើងអាចទ្រាំយ៉ាងម៉េចបានទៅទេណោះហ្នឹងវាមិនមានវិធីអីដើម្បីថាត្រូវធ្វើទរុណកម្មរបៀបនឹងហើយនាំឲ្យត្រាស់ដឹងសច្ចៈធម៌ទេប៉ុន្តែព្រះអង្គទ្រង់សម្ដែងនេះសម្ដែងពីសេចក្តីទុក្ខដែលកើតមកពីការប្រកាន់ឧបាទានខណ្ឌ5ហ្នឹងថាគួរឲ្យខ្លាចជាងការត្រូវដោយលំពេងនឹងទៅទៀតអញ្ចឹងយើងថាខ្លាចហើយលំពេងនឹងប៉ុន្តែយើងមិនខ្លាចការប្រកាន់ឧបាទានខណ្ឌ5ទេអាហ្នឹងមកពីអីមកពីយើងអត់មានបញ្ញាយើងមិនបានត្រាស់ដឹងនៅទុក្ខសច្ចក្នុងវដ្តសង្សារហ្នឹងថាវាគួរឲ្យខ្លាចតក់ស្លុតហ្នឹងប៉ុណ្ណាអញ្ចឹងបានព្រះអង្គទ្រង់រំលឹកជាចុងក្រោយនៅក្នុងប្រសូតនោះថាអ្នកទាំងឡាយក៏ពេលជាយាមដល់សេចក្តីមិនប្រមាទក្នុងការត្រាស់ដឹងនៅសច្ចធម៌ដោយការប្រព្រឹត្តបរិបត្តិណាទៀតអប់រំចម្រើននៅបញ្ញាហ្នឹងដើម្បីត្រាស់ដឹងនៅសច្ចធម៌នៅសច្ចធម៌នេះមិនងាយអីដើម្បីនឹងបានត្រាស់ដឹងទេប៉ុន្តែមិនមែនថាផុតពីស័យនៃពុទ្ធបរិស័ទយើងឯណាដែលបានទទួលការអប់រំរឿយរឿយក្នុងសំណាក់ព្រះពុទ្ធសាសនាឲ្យតែមានការតាំងចិត្តប្រព្រឹត្តទៅដើម្បីទីបំផុតនៃវដ្តសង្សារគឺការដែលរលាស់ខ្លួនចេញនោះអាហ្នឹងវាចេះតែនំដំណើរប្រព្រឹត្តបរិបត្តិហ្នឹងទៅរកទិសដៅហ្នឹងហើយយ៉ាប់យ៉ែងអ្វីដែលវាតាក់សងខាងដែលវានំឲ្យមានការអខានដំណើរដែលទៅកាន់ទិសដៅរហូតដល់ធ្វើឲ្យវង្វេងផ្លូវវង្វេងទិសដៅនោះអាហ្នឹងជាការប្រយ័ត្នយ៉ែងក្នុងដំណើរជីវិតនេះល្អិតមកចាត់ណាដោយជាយើងឈានដើរក្នុងព្រៃបន្លាអញ្ចឹងបន្លាពីលើបន្លាពីក្រោមបន្លាពីឆ្វេងបន្លាពីស្ដាំឆ្លប់គ្រប់ទាំងអស់ពីមុខពីក្រោយក៏មានបន្លាមួយចំហៀនដែលឈានទៅនោះក៏ត្រូវប្រយ័ត្នការកលែងខ្លួនការបង្បើកម្រើកាយកម្រើកកម្រើកក្បាលនេះក៏ត្រូវប្រយ័ត្នទាំងអស់ព្រោះបន្លាវានៅជុំវិញខ្លួនហ្នឹងក្នុងដំណើរដើរទៅត្រូវតែមានការសង្រួមដៃល្អយ៉ាងណាព្រះអង្គទ្រង់ត្រាស់សរសើរនៅការសង្រួមដែលជាអាហារនាំឲ្យមានសុចរិត3និងជាអាហារនៃសតិដ្ឋាន4នៅក្នុងសេចក្តីនេះកណាគុណម្ចាស់ក៏បីបានជ្រាបអំពីទោសនៃវដ្តសង្សារព្រោះមានកាមជាហេតុណាទៀតដូចជាព្រះអង្គទ្រង់សម្ដែងនៅក្នុងគម្ពីរសំយុត្តនិកាយនិទានវគ្គណាបិដកម៉ែយើងលេខ32មាននៅក្នុងលក្ខណៈសង្យុត្តនៅក្នុងនោះគឺមានសម្ដែងអំពីព្រះមហាមោគលាននិងព្រះហេរៈមួយអង្គទ្រង់ទៅនាមលក្ខណៈភេណាព្រះលក្ខណៈភេនេះនៅក្នុងពួក
ភិក្ខុ 1,000 អង្គដែលបានស្ដាប់អតិតបរិយាយសូត្រក្នុងបឋមពោធិកាលបានជាព្រះអរហន្តប៉ុន្តែរូបកាយរបស់លោកនឹងសំរុំត្រឹមត្រូវក្នុងលក្ខណៈនៃបរិសុទ្ធល្អស្រស់អញ្ចឹងទៅក៏មាននាមប្រកាសដល់សាព្រះមេចារីថាណាព្រះលក្ខណៈក្នុងកាលនោះព្រះរាជានុភាទ្រង់គង់នៅនាវត្តវេលវ័នជាកលន្តកនិទាបស្ថានជាតិក្រុងរាជក្រឹត្យណាហើយសម័យនោះដែរគឺព្រះមហាមោគលាននិងព្រះលក្ខណៈខេនឹងគង់នៅភ្នំកិច្ចកោតណាហើយបានព្រះមហាមោគលាននឹងក៏បានស្ ਿਕ ស្បង់ប្រដាប់បាទជ័យវរនឹងទៅប្របួលព្រះលក្ខណៈខេនឹងថាលោកដែលមានអាយុមកយើងនិមន្តទៅបិណ្ឌបាទនៅឯក្រុងណាគណាលោកអមេយុព្រះលក្ខណៈព្រមនិមន្តទៅបិណ្ឌបាទជាមួយព្រះមហាមោគលានល្អទេទៀតព្រះអរហន្តនិមន្តបិណ្ឌបាទចុះទីភ្នំទៅអញ្ចឹងល្អទេគូឲ្យមានសេចក្តីជ្រះថ្លាក្នុងកាលនោះព្រះមហាមោគលានក៏បានញញឹមព្រោះលោកបានឃើញប្រែតណាប្រែតច្រើនណាព្រះលក្ខណៈហ្នឹងក៏លោកបានសួរថាលោកដែលមានអាយុលោកញញឹមប្រហែលអីព្រះមហាមោគលានក៏ឆ្លើយតបថាកាលនេះមិនគូដើម្បីខ្ញុំកណាឆ្លើយទេចាំនៅចំពោះពុភៈនៃព្រះរាមភិយសូមលោកដែលមានអាយុសាកសួរសេចក្តីនេះនឹងខ្ញុំកណាចុះក៏និមន្តទៅបិណ្ឌបាតទៅដល់ពេលឆាន់រួចហើយហ្នឹងក៏បានចូលទៅគាល់ព្រះរាមប្រភិយក្នុងកាលនោះព្រះលក្ខណៈទេហ្នឹងក៏បានសាកសួរព្រះមហាមោគលានចំពោះពុភៈនៃព្រះរាមប្រភិយព្រះមហាមោគលាននឹងក៏បានឆ្លើយថាខ្ញុំកណាបានឃើញប្រែតប្រែតនឹងមានច្រើនណាស់មានអដ្ឋិសង្ខលិកៈប្រែតមង្សៈពេជ្ឈប្រែតមង្សៈបណ្ឌិតប្រែតអីហោះហើយចឹងទៅរៀបរាប់រួចចឹងទៅព្រះដ៏មានប្រភពព្រះអង្គក៏ទ្រង់អះអាងថាត្រូវហើយប្រែតនឹងតថាគតនឹងក៏បានឃើញតាំងតែពីតថាគតទៅតែត្រាស់ដឹងនៅមណ្ឌលពោធិព្រឹក្សម្ល៉េះនឹងប៉ុន្តែតថាគតមិនបានសម្ដែងព្រោះថាមិនមានសាវកណាជាសាស័យសេចក្តីនេះបើអ្នកដតេបានឮតថាគតសម្ដែងហើយមិនជឿតថាគតនោះរមែងប្រព្រឹត្តទៅជាបាបមានទុកព្រោះហេតុតែការមិនជឿតថាគតឥឡូវតថាគតបញ្ជាក់សេចក្តីនេះដល់អ្នកទាំងឡាយគឺទៅតាមដែលព្រះមហាមោគលានបានឃើញយ៉ាងណាព្រះអង្គទ្រង់បញ្ជាក់ថាតថាគតនឹងបានឃើញតាំងតែពីទៅត្រាស់ដំណេះនៅក្នុងប្រែតទាំងអស់នោះគឺព្រះមហាមោគលាននឹងបានឃើញប្រែតនឹងមានតែរាងឆ្អឹងមានតែរាងឆ្អឹងមិនដែលទៅតាមអាកាសហើយត្រូវខ្មាតក្អែករអាតដូចកើតពីបាបប្រចាំហើយចំពុះសត្វដែកទាំងដេញខំហើយចំពុះរឹងណាដាក់ក្រឹបបែកចាំដល់ខួរក្នុងចាំហើយប្រែតនឹងស្រែកធ្ងោឲ្យទៅហឹកទៅតាមអាកាសចឹងនឹងគឺព្រះអង្គព្រះសម្មាសម្ពុទ្ធទ្រង់សម្ដែងថាគាត់នឹងអ្នកសម្លាប់គោនៅក្នុងរាជគ្រឹះនឹងឯងសម្លាប់គោដល់ពេលគាត់ស្លាប់ទៅធ្លាក់នរកអស់កាលដល់យូរវែង1000ឆ្នាំ10000ឆ្នាំ100000ឆ្នាំ
ដល់ពេលរួចពីនរកមកក៏បានកើតនៅក្នុងកំណើតប្រែតនេះដែលមានតែរាងឆ្អឹងពីព្រោះកំណួយឆ្អឹងហ្នឹងក៏បានទៅជានិមិត្តណាទេបានទៅជានិមិត្តនៅពេលដែលមរណាសន្នជីវ័នកើតឡើងនៅពេលដែលចិត្តចុតិអំពីនរកនោះតែអញ្ចឹងទៅក៏បានកាន់យកនៅឆ្អឹងនឹងឯងជានិមិត្តហើយក៏បដិសន្ធិក្នុងកំណើតប្រែតហ្នឹងជារាងឆ្អឹងហ្នឹងអញ្ចឹងទៅហ្នឹងហើយប្រែតមកគូទៀតនោះដែលព្រះមហាមោគលានបានឃើញហ្នឹងជាដុំសាច់ប៉ិនដុំហ្នឹងវាមិនមែនដុំមូលមូលទេវាជាចម្រៀកចម្រៀកហៅថាមង្សៈណែពេសិប្រែតប្រែតហ្នឹងតែជាចម្រៀកដុំសាច់ថាគឺប្រងត្រង់សម្ដែងតែគាត់ហ្នឹងអ្នកសម្លាប់គោដែរនៅនៀកក្រុងរាជគ្រឹះហ្នឹងគឺគាត់បានយកសាច់គោនឹងមកជ្រៀកជាចម្រៀកចម្រៀកហាលហើយក៏លក់ចិញ្ចឹមជីវិតទៅហ្នឹងជាទោសរបស់បាណាតិបាតណាទៀតក៏ប៉ុន្តែក៏ព្រោះតែអាស្រ័យមានកាមជាហេតុដែរទៅប្រព្រឹត្តទៅដើម្បីការសម្លាប់ជីវិតសត្វហ្នឹងជាទោសរបស់កាមណាទៀតហើយចំពោះកាមដែលនាំឲ្យមានការសម្លាប់សត្វជាដើមទាំងអស់ហ្នឹងនៅឯណាវានៅក្នុងសណ្ដានរបស់យើងនៅឡើយឬក៏វាស្ងប់រងាប់ទៅហើយអាហ្នឹងដែលយើងត្រូវឃើញថាតាមទាំងឡាយសំបីតិចតួចក៏ដោយក៏វាជាបាក់ពួករបស់មេវាជាទុះដែលមិនគួរប្រមាថទេប្រហែលនៅក្នុងកាមទាំងឡាយនោះឡើយហើយប្រែតនោះមង្សៈបណ្ឌៈជាដុំសាច់គឺជាអ្នកសម្លាប់បតិបោចរោមបោចអីអស់ហើយក៏ក៏ជៀនទៅឲ្យទៅជាដុំសាច់មូលមូលទៅរបស់ហ្នឹងវាទៅជានិមិត្តណាទៀតវាទៅជានិមិត្តដែលនាំឲ្យរួចពីនរកមកកើតជាប្រែតហ្នឹងជាប្រែតដុំសាច់ហើយសត្វតែពូសត្វក្នុងកំណើប្រែតហ្នឹងឯងដែលភ្នែកធម្មតាមើលមិនឃើញដូចគ្នាទាំងប្រែតទាំងខ្មាតទាំងក្អែកទាំងរអាតដែលដេញខំជាប់រហូតទៅស្រែកឲ្យរអឹសទៅតាមអាកាសហ្នឹងនៅនៀបភ្នំកិច្ចកោតនោះហ្នឹងដែលព្រះអង្គទ្រង់សម្ដែងពីបុព្វកម្មរបស់ពុទ្ធប្រែតទាំងអស់ហ្នឹងហើយប្រែតទី4នោះប្រែតនោះគឺមិនមានស្បែកហ្នឹងដែលមិនមានស្បែកហ្នឹងប្រែតប្រុសហ្នឹងអត់មានស្បែកព្រះអង្គទ្រង់សម្ដែងពីអ្នកសម្លាប់ជាមនៅក្រុងរាជគ្រឹះហ្នឹងឯងបកស្បែកជាមហ្នឹងលហើយវាបាននៅអារម្មណ៍ហ្នឹងឯងដែលនាំឲ្យកើតទៅជាប្រែតអត់ស្បែកឯប្រែទី5នោះប្រែទី5នោះមានរោមជាដាវអសិលោមប្រែអញ្ចឹងអ្នកសម្លាប់ជ្រូកអ្នកសម្លាប់ជ្រូកដាវរុះមកដោតជាប់ចង្កាយគឹបដូចរោមអញ្ចឹងហើយដល់នៅសេចក្តីចុកអញ្ចឹងទៅអ្នកសម្លាប់ជ្រូកនោះហ្នឹងហើយប្រែមកពួកទៀតទី6នោះមានរោមជាលំពេងណាសតិលោមៈប្រែតអានឹងអ្នកបាញ់អ្នកគប់អ្នកកវេងអ្នកសម្លាប់មរឹកណាពួយដោយលំពេងចោលសម្លាប់មរឹកនឹងសតិប្រែតរួចពីនរកមកទាំងអស់ណាចឹងហ្នឹងហើយប្រែតមកពួកទៀតនោះទី7អានឹងហៅថាឧសុប្រែតប្រែតនឹងមានរោមជាព្រួយនឹងគឺពេជ្ឈឃាតអ្នកសម្លាប់ចោល
អាអ្នកសម្លាប់អ្នកទោសហ្នឹងដែលព្រះរាជាឲ្យយកទៅសម្លាប់ហ្នឹងគេសម្លាប់ដោយបាញ់ព្រួញហ្នឹងក៏មាននៅក្នុងកំណែប្រែតហ្នឹងដែរដែលរួចពីនរកមកហើយទី8ទី9នោះសូចេលោមកប្រែប្រែហ្នឹងមានរោមដូចមជ្ឈលគាត់មួយនោះអ្នកយុះញងគេយុះញងគេទៅនរកអញ្ចឹងដល់មកកើតជាប្រែតមានដៃធ្លាក់ចំកណ្ដាលក្បាលធ្លាយមកមកហើយក៏ចូលតាមមាត់ធ្លាយតាមប្រពន្ធកចូលតាមប្រពន្ធកធ្លាយមកទ្រូងចូលតាមទ្រូងធ្លាយមកពោះចូលទៅក្នុងពោះធ្លាយមកភ្លៅចូលតាមភ្លៅធ្លាយទៅស្មងចូលស្មងធ្លាយទៅបាតជើងហ្នឹងប្រែតដែលមានទោសកាតិកាយុះញងទាំងអស់នេះសុទ្ធតែមានកម្មជាហេតុណាទៀតដែលនាំឲ្យព្រឹត្តបាបទាំងអស់ហ្នឹងប្រែតមួយនោះមានរោមជាមជ្ឈលដែរគឺជានាយសារថីអ្នកបោកគោហើយនឹងជាអ្នកបង្វឹកគោសេះចាក់ដោយចិនលួញទៀតចាក់ដោយចិនលួញក៏មានទោសនៅក្នុងកំណើតប្រែតមានរោមសត្វមជ្ឈលចាក់កឹបកឹបកឹបចឹងនឹងឲ្យស្រែកទៅនឹងឲ្យប្រែតមួយទៀតនោះទី10មកវគ្គនោះមាន10គឺឈ្មោះថាកំផន់ដែលប្រែតកំផន់កំភៈហើយអន្ធៈកំភៈខ្អមទេអន្ធៈពងប្រែតហ្នឹងមានពងប៉ប៉ិនខ្អមអស់ធំហ្នឹងព្រះអង្គទ្រង់សម្ដែងថាគាត់ហ្នឹងអ្នកវិនិច្ឆ័យក្តីនៅក្រមរាជក្រឹត្យហ្នឹងហើយដោយការវិនិច្ឆ័យនឹងឯងលំអៀងព្រោះទទួលសំណូករង្វាន់ពីគេដោយលោភលាក់ហើយក៏សម្លុតគម្រាមកំហែងម្ចាស់ទ្រព្យនឹងឯងឲ្យម្ចាស់ទ្រព្យនឹងមិនបាននៅទ្រព្យសម្បត្តិនោះដល់អញ្ចឹងទៅរបស់ដែលជាអវយវៈបិទបាំងនឹងក៏បានបើបង្ហាញឡើងនៅក្នុងកំណើតជាប្រែតដែលតណាតណាចន្តលើកលីហើយដល់ពេលអង្គុយដាក់ទ្រព្យអង្គុយទៀតដោយការប្រព្រឹត្តក្នុងឋានៈរបស់ខ្លួនមិនស្មើគឺវាប្រព្រឹត្តទៅតាមអំណាចកម្មដែលខ្លួនបានធ្វើនឹងហើយនឹងណាកំផន់ដែលប្រែតហើយមកមកវគ្គក្រោយទៀតសត្វតានកម្មជាហេតុទៀតណាប្រែតមួយនោះនៅក្នុងរណ្ដៅលមក់ព្រោះអីទីព្រោះព្រះអង្គទ្រង់សម្ដែងថាជាអ្នកប្រព្រឹត្តខុសក្នុងកាមដោយអំណាចការលួចយកនៅថតថាពៈរបស់អ្នកដតីនឹងព្រោះស្ត្រីមិនមានកម្មសិទ្ធិអីលើផោថាពៈខ្លួនឯងទេប៉ុន្តែមានអ្នកដតីរក្សាដូចថាបើមានស្វាមីហើយស្វាមីហ្នឹងក៏ជាអ្នករក្សានៅផោថាពៈហ្នឹងហើយដល់ទៅមានបរិសទៅលួចនៅផោថាពៈដែលមានបរិសដតីជាអ្នករក្សានៅឯងក៏ត្រូវទទួលនៅទរណកម្មដោយអំពើកម្មដែលខ្លួនបានធ្វើចឹងណាហើយធ្លាក់នរករួចពីនរកមកនៅក្នុងរណ្ដៅលមក់សំគួរតាមកម្មដែលខ្លួនបានធ្វើប្រែតមួយនោះនៅក្នុងរណ្ដៅលមក់ហើយដៃឆ្វាលមក់ដាក់ក្នុងមាត់បរិភោគលមក់ហ្នឹងគាត់នឹងធ្លាក់នរកមកចន្លោះព្រះពុទ្ធទៅហើយជាព្រាមនៅក្នុងសាសនាព្រះពុទ្ធកសបៈមិឆាទិដ្ឋិស្រាប់តែធ្វើជាចិត្តល្អនិមន្តព្រះភិក្ខុសង្ឃព្រះរហន្តមកទទួលចង្ហាន់ដួសសត្វទៅលមក់ដាក់ពេញភាជនៈគ្របចិត្តស្រួលបួលនិមន្តលោកម្ចាស់ឆាន់ឲ្យឆ្អែតណាហើយបើឆាន់មិនអស់ទេយកទៅវត្តទៅនឹងដាក់ពេញលមក់ក្នុងភាជនៈនឹងធ្លាក់នរកមួយចន្លោះពុទ្ធមកកើតជាប្រែតនៅក្នុងរណ្ដៅលមក់បរិភពលមក់ខ្លួនឯងប្រែតមួយនោះទៀតទី3ក្នុងវគ្គទី2នឹងប្រែតស្រីតែស្រីអត់មានស្បែកនិច្ឆវិថី
ណាប្រែស្រីអត់មានស្បែកហ្នឹងព្រោះទោះកាមេសុមិច្ឆាចារៈដែរណាកាមេសុមិច្ឆាចារៈរបស់ស្ត្រីញាតិញោមស្រីស្រីជ្រាបហើយចឹងសិក្ខាបទដែលខ្លួនរក្សាហ្នឹងគឺត្រង់ដែលមិនស្មោះត្រង់នឹងប្តីណាអាហ្នឹងកាមេរបស់ស្ត្រីណាយើងត្រូវជ្រាបអញ្ចឹងក្នុងកម្ពីបានសម្ដែងថាចំពោះផលថាពៈរបស់ស្ត្រីគឺខ្លួនឯងអត់ជាម្ចាស់ដើម្បីនឹងគ្រប់គ្រងលើផលថាពៈខ្លួនឯងទេណាព្រោះផលថាពៈខ្លួនឯងហ្នឹងកាលណាបើមានស្វាមីហើយក៏ត្រូវប្រគល់នៅផលថាពៈនេះឯងឲ្យស្វាមីស្វាមីហ្នឹងគឺសាមីអ្នកជាម្ចាស់ជាពិសេសគឺម្ចាស់ទៅលើផលថាពៈហ្នឹងហើយហើយកាលណាដែលយើងប្រព្រឹត្តមិនស្មោះត្រង់បានដេកថាជាការក្បត់ស្វាមីគឺយើងលួចថតថាពៈរបស់ស្វាមីថតថាពៈនៅក្នុងរូបកាយយើងហ្នឹងប៉ុន្តែជារបស់ស្វាមីហើយយើងលួចរបស់ស្វាមីហ្នឹងឯងទៅរីករាយជាមួយនឹងបរិសុទ្ធតីនេះជាកាមេសុមិច្ឆាចារៈរបស់ស្ត្រីណាទេអាហ្នឹងដោយអំណាចកម្មដែលខ្លួនប្រព្រឹត្តយ៉ាងនេះកើតជាប្រែតអត់ស្បែកទេនឹងហើយអាត្មាក្អែករអាដេញដេញខំប្រែតទៅអត់ស្បែកនឹងតទៅទៀតព្រោះអីពីព្រោះមានកាមជាហេតុនឹងបានព្រះនាងខេមានឹងសម្ដែងថាដូចជាលំពេញឬក៏ដែកជ្រួចទៅណាហើយក្រៃលែងណាព្រះសម្មាសម្ពុទ្ធក៏ទ្រង់ត្រាស់សម្ដែងដោយច្រើនអំពីទោសរបស់កាមខ្ញុំក៏បានសម្ដែងប៉ុណ្្នឹងសិនប្រគេនគុណចាស់ជូនញាតិ